ស្វាគមន៍លោកអ្នកបន្តមកកាន់វគ្គទី2នៃការជម្រាបជូនព័ត៌មានក្នុងប្រទេសបន្តទៀតតេស្និកជនជាទីមេត្រីផ្ដើមជម្រាបជូននៅវគ្គនេះយើងទៅមើលអំពីការលើកឡើងរបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងសុខាភិបាលក្នុងឱកាសដែលឯកឧត្តមអញ្ជើញពិនិត្យមើលទីតាំងមន្ទីរពិសោធន៍វេជ្ជសាស្ត្ររោគមេរោគ COVID-19 នៅខាងមន្ទីរពេទ្យបង្អែកខេត្តប្រសេនុក្នុងការចោះត្រួតពិនិត្យនេះឯកឧត្តមមកមិនហេងបានបន្តជំរុញទៅដល់ក្រុមគ្រូពេទ្យនៅមន្ទីរពិសោធន៍ទាំងអស់គឺត្រូវយកចិត្តទុកដាក់នៅក្នុងការពិសោធន៍រោគមេរោគ COVID-19 ពិសេសគឺមេរោគដែលបំលែងខ្លួនថ្មីដែលអាចនឹងបង្កហានិភ័យខ្ពស់នៅក្នុងប្រទេសកម្ពុជាអាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅថ្ងៃ18ឧសភានេះបានអញ្ជើញទ្រុពិនិត្យនៅមន្ទីរពិសោធន៍វិទ្យាសាស្ត្ររោគមេរោគ COVID-19 នៅមន្ទីរពេទ្យបង្អែកខេត្តប្រាសាទនោះដែលមានទីតាំងនៅក្នុងបរិវេណមន្ទីរពេទ្យបង្អែកខេត្តក្នុងនោះបានណែនាំដល់ក្រុមគ្រូពេទ្យជំនាញទាំងអស់ត្រូវមានការប្រុងប្រយ័ត្នដោយធ្វើអនាម័យជាប់ជាប្រចាំកុំធ្វេសប្រហែសនាំឲ្យមានការឆ្លង COVID-19 មកខ្លួនឯងនេះបើតាមការឲ្យដឹងពីលោកឃៀងភិរមអ្នកនាំពាក្យសាលាខេត្តប្រសេនុលោកបានបន្តថាអាចារ្យគូចចម្រើនអភិបាលខេត្តប្រសេនុបានថ្លែងអំណរគុណដល់ក្រុមគ្រូពេទ្យជួមុខនិងជួក្រោយក៏ដូចជាក្រុមគ្រូពេទ្យផ្នែកមន្ទីរពិសោធន៍ដែលបានខិតខំបំពេញការងារមិនខ្លាចនឿយហត់ទាំងថ្ងៃទាំងយប់មិនថាភ្លៀងឬក៏ក្តៅដោយមិនបានសម្រាកគ្រប់គ្រាន់ក្នុងការរួមគ្នាប្រយុទ្ធប្រឆាំង COVID-19 វិជ្ជាបណ្ឌិតភេងសេចន្ទគ្រីស្ណាអ្នកសម្របសម្រួលរួមនៃមន្ទីរពេទ្យពិសោធន៍នៃមន្ទីរពិសោធន៍ខេត្តប្រសេនុបានដឹងថាមន្ទីរពិសោធន៍មួយនេះមានបុគ្គលិកចំនួន10នាក់ដើម្បីបម្រើសេវាពិសោធន៍ជំងឺទូទៅពិសេសជំងឺ COVID-19 ប្រសិនបើជាមានសម្ភារៈគ្រប់គ្រាន់គឺអាចវិភាគរោគមេរោគ COVID-19 បានចន្លោះពី300ទៅ400នាក់ក្នុងមួយថ្ងៃមន្ទីរពេទ្យពិសោធន៍វិជ្ជាសាស្ត្រមួយនេះបានបើកដំណើរការដំបូងក្រោមជំនួយរបស់រដ្ឋាភិបាលចិនមានម៉ាស៊ីនពិសោធន៍និងសម្ភារៈពិសោធន៍សម្រាប់ពិសោធន៍2000សំណាក់តែប៉ុណ្ណោះខេត្តប្រសិទ្ធមានការផ្ទុះជំងឺ COVID-19 ទំហំធំតម្រូវការសម្ភារៈវិភាគជំងឺ COVID-19 ចំនួនច្រើនដែលរដ្ឋបាលខេត្តបាននៅកំពុងបញ្ជាទិញបន្ថែមទៀតទន្ទឹមនឹងនោះក្រសួងសុខាភិបាលបានជួយឧបត្ថម្ភនៅសម្ភារៈធ្វើតេស្តលឿន Rapid Test និងការបញ្ជាទិញរបស់រដ្ឋបាលខេត្តដើម្បីពលឿនការយកសម្ណាក់ប្រជាប្រដ្ឋក្នុងតំបន់បិទគប់តំបន់ក្រហមដែលត្រូវបានបញ្ចប់ការពីថ្ងៃ13ខែឧសភានេះបានធ្វើឲ្យអត្រាឆ្លងជំងឺ COVID-19 មានការថយចុះ